អេចាប់កណ្ដុំឆែមអេអានេះវិញអេចាស់ហើយបើកឡានមិនសូវលឿនទេមិនដូចក្មេងៗទេវ៉ៃអើយរោស៊ីបិចតតគេនេះគេទៅដល់ KTV អស់ហើយឯងទៅកើមកើមនឹងហើយទ្រាំតែទៅដល់គេអស់ស្រាល្មមគិតលុយស្មើគ្នាអើយយ៉ាប់តាស់ អេចាប់កណ្ដុំឆែមអេអានេះវៃជីកង់ឲ្យខ្លាច់ងាប់មែនចូលកលោកផ្លូវឡានវ៉ាឡានបាអីចោះបប៉ះពីទៅមានលុយដាក់បងគេនេះ ហេតាខ្ញុំជិះមិនស្រេចតែរឿងខ្ញុំកង់របស់ខ្ញុំតើ អេអាចៅចុះតាមានតែថាស្ដីគ្រាន់តែខ្លាចប៉ះឡានតាណាខៃឡូមានគ្រោះថ្នាក់ដល់អ្នកដតីវាពិបាកណាចៅ ហើយតាឯងជិះឡានខ្ចីគេមិនមែនបានភ័យដល់ថ្នាក់ហ្នឹងតាកុំភ័យបើខ្ញុំប៉ះឡានតាឯងចាំខ្ញុំអ្នកបងហើយបើខ្ញុំទៅប៉ះឡានអ្នកផ្សេងឬក៏ម៉ូតូអ្នកផ្សេងណាទុកឲ្យខ្ញុំអ្នករ៉ាប់រងខ្ញុំខ្វះអីលុយលុយឲ្យខ្ញុំខំរោស៊ីបែកជើហូចជើមកកដោ អេតាដឹងតែចៅឯងមានលុយហើយប៉ុន្តែជីកង់ប្រយ័ត្នតិចទៅមើលជីកង់ដើមមានប្រាំងមានអីមើលកង់នោះអត់មានប្រាំងទេបើជួបគ្រោះថ្នាក់ចាប់មិនទាន់ណោះ អត់ចង់ជីខ្ញុំចង់ជីកង់នឹងខ្ញុំស្រឡាញ់កង់នឹងខុសមែនតាអុយមើលវានិយាយអេអានេះវៃអត់កំណើតពេកតា អូយសូមទោសបងប្អូនទាំងអស់គ្នាដែលខ្ញុំជិះកង់អត់មានប្រាក់ឥឡូវមកគេគ្រោះថ្នាក់ឡូវរងរបួសធ្ងន់ណាស់អូយ